រំភើបចំណោះពេលដែលបានឃើញអ្នកស្រីត្រីសុផានិតអ្នកស្រីត្រីដាណានិងលោកត្រីវយោបានធ្វើរឿងនេះរួមគ្នា ដោយដែលប្រិយមិត្តបងប្អូនមហាជនមួយចំនួនប្រកាសជាបានជ្រាបរួចមកហើយថាកាលពីមួយរយៈពេលមុនអ្នកស្រីត្រីសភានិតអ្នកស្រីត្រីដាណានិងលោកត្រីវយោបានមានបញ្ហាជាមួយគ្នាយ៉ាងខ្លាំងរហូតផ្អើលពេញបណ្ដាញសង្គមដោយយើងសឹងតែមិនជឿថាពួកគាត់អាចត្រូវរើគ្នាបានវិញតែយ៉ាងណាមិនខុសអីនឹងពីចាស់លោកតែងតែពោលថាឈាមខាប់ជាងទឹកនៅទីបំផុតអ្នកទាំងបីក៏អាចស្រស់ស្រាយញញឹម ជាមួយគ្នាដែលបានធ្វើឲ្យបងប្អូនប្រជាជនមានសេចក្តីរំភើបចិត្តជាខ្លាំងគេនៅចាំបានថាកាលពីដើមខែមិនិនាឆ្នាំ2024កន្លងទៅអ្នកស្រីត្រីសុផានិតបានធ្វើការបង្ហោះនៅរូបថតជាមួយនឹងអ្នកស្រីត្រីតាណាដែលជាប្អូនស្រីបង្កើតរួចទទួលជួយជាមួយសម្ដែងថាថ្ងៃនេះតើបយល់ពីទឹកចិត្តប្អូនស្រីបងអរគុណណាស់សូមទោសដល់កន្លងមកបងជឿគេចាក់រុកតែឥឡូវបងបានដឹងច្បាស់ហើយបងធ្លាប់នយោជ័យអាក្រក់ពីប្អូនច្រើន ទាំងបំពៀនដោយសារអ្នកដតេដល់ពេលភញាក់ខ្លួនក៏គិតថាប្អូនប្រហាជាមិនលើកលែងដល់បងទេតែតាមពិតមនោសញ្ចេតនាចំពោះបងប្អូនមិនអាចកាត់ដាច់បានប្អូនជាមនុស្សស្រីម្នាក់ដែលតែងតែលើកស្ទួយបងប្អូនជួយបងប្អូននិងជ្រោងកិត្តិយសគ្រូសាតែចៃដនពីមុនប្អូនមានជីវិតគ្រូសាមិនគបប្រសាគួរណាស់តែអាណិតព្រោះរលដងសតតែរៀបការពេញច្បាប់មិនចេះរញ៉េរញ៉ៃច្រើនតែ បងបែជាកោះកកាយរឿងអស់នេះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសប្អូនមកពីអារម្មណ៍ក្តឹកខំហើយក៏មានអារម្មណ៍ថាស្ដាយក្រោយណាស់ពេលនេះតែយ៉ាងណាថ្ងៃនេះបងក៏រំភើបចិត្តដែលប្អូនព្រមជួបបងទទួលការរៀបរាប់ពីកំហុសរបស់បង ថ្ងៃក្រោយបងឈប់ជឿអ្នកដតៃហើយមានតែបងប្អូនទេដែលកាត់គ្នាមិនដាច់ចំណែកឯអ្នកស្រីត្រីតាណាវិញក៏បានបង្ហោះរូបធរដូចគ្នានឹងភ្ជាប់ជាមួយសំណេយ៉ាងដូចនេះថាគ្រប់យ៉ាងកាត់ឡើងពីភាពមិនច្បាស់លាស់ដោយសារគាត់ជឿលឺអ្នកចរុកហើយក៏មិនព្រមយកបញ្ហាមកដាក់លឺតុកជជែកគ្នាទំរំដឹងខ្លួនគេចេះខ្ញុំឡើងឆ្អែតឆ្អន់កំហោះគាត់កាត់ឡើងម្ដងជាពីរដងខ្ញុំក៏ធ្លាក់ ក្កត់ថាมันអាចអភ័យព្រោះការឈឺចាប់វាខ្លាំងហួសប្រមាណតែសច្ចាមมันអាចកដាច់ខ្ញុំក៏មានបេះដូងមានមនោសញ្ចេតនាថ្ងៃនេះគាត់មកជួបខ្ញុំ គាត់ប្រាប់ថាមកពីជឿសម្ដីអ្នកដតីនាងខ្ញុំបេះដងត្នោរត់តែមានមនោសេចកេតនាឥឡូវខ្ញុំទទួលយកពាក្យសុំទោសគាត់ហើយសង្ឃឹមថាថ្ងៃក្រោយបងអាចទុកចិត្តបងប្អូនកុំជឿការច្រករបស់អ្នកដតីចុងក្រោយគេទៅបាត់អស់ហើយគ្មានអ្នកណាជួយដោះស្រាយយឹងទេហើយចុងក្រោយក៏មានតែបងប្អូននេះឯងហើយការពីថ្ងៃទី31ខែមីនាឆ្នាំ2024មកដល់មិញនេះបងប្អូនមហាជនអ្នកប្រាថ្នាប្រះបណ្ដាយ គំមានការរំភើបចិត្តជាខ្លាំងបន្ទាប់ពីបានឃើញបងប្អូនក្នុងក្រុមគ្រួសាររបស់អ្នកស្រីត្រីដាណាបានមកសែនភ្នោលោកឪពុកអ្នកម្ដាយជុំគ្នាដោយពួកគាត់បានថតរូបជុំគ្នាប្រកបដោយភាពស័ក្តិសណ្ឋាលហើយអ្នកស្រីត្រីដាណាក៏បានបង្ហោះសាសថាថ្ងៃនេះមកសែនភ្នោលោកឪពុកអ្នកម្ដាយដែលចាក់ចោលកូនជាច្រើនឆ្នាំមកហើយហើយក៏ចែកឋានផងដែរ ជួនបនផងណាប់ណប់រីឯអ្នកស្រីត្រីសភ័ណវិញក៏បានបង្ហាញនៅភាពរីករាយនិងភ្ជាប់ជាមួយសម្ដែងថានាងខ្ញុំពិតជារីករាយនិងរំភើបចិត្តណាស់សូមឲ្យបងប្អូននាងខ្ញុំមានក្តីសុខនិងសុភមង្គលរកស៊ីមានបានសូមលោកពុកអ្នកម៉ែតាមថែរក្សាការពារកូនកូននិងចៅចៅទាំងអស់ឲ្យមានសុខភាពល្អបន្តពីបានឃើញបែបនេះបងប្អូនមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនពួកគាត់មានសេចក្តីរំភើបចិត្តនិងបានបញ្ចេញមតិថា គ្មានអ្វីសបាយជាងជួបជុំបងប្អូនទាំងអស់គ្នានោះទេសូមជួយអបអបបងអូនស្រីបងប្អូនចេះស្រឡាញ់គ្នាទោះប៉ាម៉ាក់មិនបានឃើញផ្ទាល់ភ្នែកក៏ប្រឹងគាត់សប្បាយចិត្តនៅពេលដែលកូនកូនចេះស្រឡាញ់គ្នាបែបនេះសូមជូនពរគ្រួសារបងស្រីមានសុភមង្គលរហូតចេះស្រឡាញ់គ្នាបងប្អូនគ្មានអ្នកណាល្អជាងបងប្អូនយើងនោះទេ សូមអរអ្នកទាំងអស់គ្នាឆ្លាញ់បងប្អូនខ្លួនឯងឲ្យបានច្រើនច្រើនកុំស្រឡាញ់អ្នកដទៃច្រើនជាងបងប្អូនខ្លួនឯងកុំចោលសាច់ស្រវ៉ាយកឆ្អឹងខ្ញុំប្រាប់តែប៉ុណ្្នឹងទៅ